ណែឯងឃើញគេអានរឿងសំណានផ្លូវបែកហើយទួលតាឌីហើយណាអីគេសេរីភពវាព្រាយសំថិតហើយនឹងអាកងដៃលោហិតហ៎ប៉ុន្តែរឿងស្អីគេអូហ្នឹងសេរីដំបងរបស់គេហ្នឹងណា អា គេនិយាយថាខ្លាចខ្លាចហើយគេថាដូចរឿងប៉ិតអាហ្នឹងហើយទៅសេប៉ិតទៅធំ រឿងខ្មាច់លងគេថាពេលពេលឯងសរសេរទៅហ្នឹងខ្មាច់លងមែនតើ ថ្មីលងរឿងទី1ឬក៏រឿងទូតាឌីឬក៏មិន គ្រប់តែរឿងហ្នឹងបើរឿងសំណែផ្លឹមបែកវាមិនមាន4រឿង អឺ អាវាមាន4រឿងហ្នឹងមានតែឈុតចុងក្រោយមួយនោះហ្នឹងវាទៅឆ្លងដទៅត្រនខាងវិញហ៎ហើយមានឈុតតួហ្នឹងគ្រោះថ្នាក់ឯងហៅវិញជិះម៉ូតូនៅសាទទូកហ្នឹងដូរគ្នាហ្មងហើយមានត្រូវដួលហ្នឹង តែគ្រោះថ្នាក់ឯងពីណា អត់មានត្រូវដួលទេណាដល់ពេលគ្រាន់តែជិះម៉ូតូអញ្ចឹងទៅឡាននិយាយមកថាដួលហើយកាយវិការដួលហ្នឹងគឺដូចឯងក៏សេ រឿងមួយណាសំណែនផ្លូវញាក់សាច់ ឯងថាឡើងហូរចិត្តហ្មង តែឯងលឺហើយមិននិយាយថាចេះសាច់រឿងហ្នឹងពេលដែលយើងនឹកឃើញឬក៏អីមិនជិះតាមផ្លូវទៅ អឺ តាមផ្លូវ អឺអឺ ចង់និយាយថាមិនឯងសួរចេះវិញពេលតាមផ្លូវហ្នឹងខ្មោចលងឬក៏មិនបើយើងនឹកឃើញទៅសេរឿងហ្នឹងឬក៏មិនអីចឹង ណូដល់នឹកឃើញពេលជិះមកអញ្ចឹងដល់ពេលជិះតាមផ្លូវមួយដំបូងសេរឿងស្ដាយផ្លូវបែកហ្នឹងចប់ហើយដល់ទៅពេលជិះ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 មកអញ្ចឹងទៅនឹកឃើញរឿងជិះមករឿងទូតឌីហ្នឹងទៀត នឹកនឹកឃើញក៏អាប៉ិតចង់និយាយថានឹកឃើញ នឹកឃើញមុន អូ ដល់ទៅពេលនឹកឃើញមុនហើយជិះមកមានណាគ្រាន់តែឡើងពីដងតិចបែកកង់តោរឿងនិយាយទៅមកសេរីហ្នឹងម៉ូតូវាដូរពវៀនហ្នឹងប៉ុន្មានដងហើយបែកកង់ម៉ូតូហើយសំខាន់ក្របហ្នឹងដឹងរនៅឃើញនៅក្រនៅណានៅកាពេជ្រក្រុមដើមស្វាយអាធំធំហ្មងលឹកលឹកលឹកណា ព្រះពត ទៅវិភាសាក្រប ចេះរៀនទៅស្អីគេ ឲ្យបាយ ឲ្យ ព្រាយ បាយព្រាយអាហ្នឹងមិនវិញ អាហ្នឹងអាហ្នឹងពេលគេសែនដល់ពេលពេលគេសែនអញ្ចឹងទៅធម្មតាខ្មែរយើងគឺមានដាក់ប៉ែដាក់អីដាក់អីអញ្ចឹងណាប៉ុន្តែគេហៅថាឲ្យមួយទៅនេះគេថាឲ្យបាយព្រាយហ្នឹងហើយអាប៉ែហ្នឹងឲ្យបាយព្រាយហ្នឹងគឺគេយើងគេឲ្យយើងយកបាយហ្នឹងយកទៅដាក់នៅកន្លែងភ្លើងបែកហើយគេឲ្យយើងយកទៅដាក់កន្លែងភ្លើងបែកហើយហើយហ្នឹងឲ្យត្រឡប់មកវិញគេឲ្យដើរងាកក្រោយឯងដោយសារឲ្យបានគេឲ្យដើរងាកក្រោយពីព្រោះថាដល់ពេលដែលយើងយកអាសំណែនហ្នឹងយកទៅដាក់ភ្លើងបែកហ្នឹងពួកវាពួកអ្នកនេះហ្នឹងគេមកទទួលអាអា សំណែន បាយនេះបាយសំណែននេះរបស់យើងហ្នឹងហើយគឺវាយកនៅហ្នឹងឲ្យវានៅផ្លូវបែកគួនជ្រុងទៅកុំឲ្យតាមយើងត្រឡប់មកវិញប៉ុន្តែបើសិនជាយើងងាកក្រោយបើសិនជាយើងងាកក្រោយគឺមានន័យថាពួកហ្នឹងគឺវាមកតាមយើងហើយតែលមុនចាំបានតែពេលទៅវត្តអាម៉ូវាមកដើរទៅនៅគៀនហ្នឹង អឺអញឆ្ងល់ដែរអាពេលហ្នឹងអូ កុំងាកកុំងាកអាហ្នឹងអាហ្នឹងអឺអឺអឺហ្នឹង អូ visible អាពេលហ្នឹងអាហ្នឹងគេហៅថាឲ្យបាយពីហ្នឹងផ្លូវបាយជា4ក៏បានឬមួយគេយកទៅដាក់នៅកន្លែងណាក៏បាន អូចូលទៅចេះបើសិនជាឲ្យបាយព្រាយហ្នឹងណាឧទាហរណ៍យើងយកទៅដាក់យើងយើងយកទៅដាក់ហើយចៃដន្យបើម្បោពេលហ្នឹងវាងាកក្រោយប៉ុន្តែចង់និយាយថានៅក្នុងវត្តបើអញ្ចឹងវាអាចជាប់នៅក្នុងលបងអញ្ចឹងដែលវាតាមជាមនុស្សចុះបើសិនជាអានៅផ្លូវបាយនេះបើសិនជាយើងងាកហើយវាមកតាមយើងតើអាហេតុការណ៍អស់ហ្នឹងវានឹងមានរឿងកើតឡើងដែរ គេតាមធ្វើបាបលោកកន្លែងយើងដូចអាតួហ្នឹងអញ្ចឹង អឺម៉ែតួហ្នឹងមិន អាតួហ្នឹងវាយកសំណែនពួកម៉ាក់វាហ្នឹងតពីសំណែនភ្លើងបែកហ្នឹងវាយកទៅដាក់ដាក់លើភ្លើងបែកហ្នឹងហើយវាច្រឡំងាកក្រោយហ្នឹងគេមកតាមវាវិញហ្នឹងឯង តែប៉ាត់ចង់និយាយទៅជារឿងហ្នឹងតួអង្គហ្នឹងឬក៏អីហេតុការណ៍ហ្នឹងប៉ាត់ប៉ាត់ប៉ុន្មានភាគរយឬក៏បណ្ឌិតប៉ុន្មានភាគរយឬក៏យើងជាប់ជាមួយហេតុការណ៍អីមួយដែលយើងដឹង ហេតុការណ៍សំណែនហេតុការណ៍ហ្នឹងវារឿងពិតប៉ុន្តែអាតួហ្នឹងវាជារឿងពិតទេតែតែជាតួបណ្ឌិតតួអង្គអញ្ចឹងណាប៉ុន្តែអាហ្នឹងវាប្រពៃណីរបស់យើងគឺថាមានបញ្ហាមានគ្រោះមានអីចឹងទៅគេរៀបប៉ែរៀបសំណែនរៀបមន់ឆ្ការៀបអីចឹងទៅតាមរបៀបនៃការខុសផ្សេងផ្សេងគ្នាខុសមាត់ខុសអីចឹងទៅគេត្រូវសែនដាក់ប៉ែប្រមាណរួតកតងប្រមាណមានបាយសបាយខបាយអីចឹងណា ចុះអត់ទេដោយសារគេអានភាគច្រើនគេវារបៀបវាដូចទស្សនភាពប៉ិតច្រើនមិនអញ្ចឹងមិនមែនតែក៏ប៉ិតយើងជួបខ្លួនឯងខ្លះយើងស្គាល់នេះខ្លះបែបហ្នឹង ដោយសារហ្នឹងវាគេហៅប្រពៃណីតាមតំបន់អញ្ចឹងតំបន់ខ្លះគាត់ទៅជួយអញ្ចឹងបំបានថាមានខុសមាត់ខុសសម្ដីអញ្ចឹងគាត់ទៅរកពួកទាយចឹងគេថាអឺខុសមកទៅខុសពីអានេះអានេះចឹងទៅត្រូវសែនទៀតតែមករួតកតងមកអីចឹងព្រោះព្រាមួយមួយតម្លៃផ្សេងផ្សេងគ្នាអញ្ចឹងអមថាខុសប៉ុណ្នេះត្រូវទៅតែបានរួតអាពេលបានរួតហ្នឹងនៅខាងក្នុងហ្នឹងហើយតតងប្រហែលហ្នឹងតំណាងឲ្យអីចឹងហើយទៅដាក់ទៅទិសណាទិសណាចឹងទៅ អញ្ចឹងការប៉ាត់រឿងនេះក៏ផ្ដោតទៅលើអាបញ្ញរឿងយើងផងផ្ដោតទៅលើអីគេអាមិនជាកុំប្រមាទទេ ហ្នឹងហើយ ហើយ បើបើសិនជាធម្មតាបើសិនជាយើងអត់ជឿទៅលើកតងឬក៏អត់ជឿទៅលើអីប៉ុន្តែយើងក៏ប្រមាថដែរពេលឃើញកតងទាំងតតកុំអីទៅប៉ុណ្ណឹងវាតកតងនឹងអាអីគេការតាមយីយីនេះយើងមកឃើញហ្នឹងប៉ុណ្ណឹង និយាយទៅគេហៅថានិយាយថារបស់ខ្លះមើលអត់ឃើញទេតែគាត់ថាអត់មាន ហ្នឹងហើយ អា អើយគឺ symbol បាសរោម អញ្ចឹងបើសិនជាវីដេអូហ្នឹងខ្ញុំផុសទៅមានអ្នកចូលចិត្តចង់ដឹងពីអបិយជំនឿចង់ដឹងពីរឿងខ្មោចពួកខ្ញុំនឹងធ្វើ content ឬក៏ពួកខ្ញុំនឹងមាន podcast មួយទាក់ទងនឹងរឿងខ្មោចឆាប់ឆាប់តោះ។